ងផ្សេងៗជាច្រើនទៀតគីងវ៉េគីងគីងការីស្មាចៃរំលែកវីតាមីន C ដល់មនុស្សគ្រប់វ័យពិសាការីស្មាមានកម្លាំងខ្លាំងក្លាការីស្មា